Bismillahirrahmanirrahim. Assalamualaikum warahmatullahi wabarakatuh. Pemuai Islam ជាទីគោរពរាប់អានចូលយើងស្ដាប់នៅហាឌីសរបស់នប៊ីយើង Muhammad sallallahu alaihi wasallam មួយដែលបានរាយការណ៍អំពី Abu Hurairah radhiyallahu anhu ក៏បាននិយាយថា Rasulullah sallallahu alaihi wasallam បានមានប្រសាសន៍ថាអ្នកណាហើយបានសូត្រឬក៏បានពោលថា La ilaha illallah wahdahu la sharika lah.له الملك وله الحمد وهو على كل شيء قدير ចំនួន100ដងក្នុងមួយថ្ងៃនោះគឺអល់ឡោះ Subhanahu wa ta'ala នឹងផ្ដល់ឲ្យគាត់5ប្រការយើងទទួលបាននៅ5ប្រការអញ្ចឹង5ប្រការនេះមានអ្វីខ្លះទី1គឺនប៊ី sallallahu alaihi wasallam ថាគឺយើងទទួលបានប៉ះឡាផលបុណ្យដូចដែលយើងដូចដែលអ្នកដោះលែងទេសកលចំនួន10នាក់ណាចំនួន10នាក់ហោហើយទី2គឺអល់ឡោះ Subhanahu wa ta'ala សរសេរប៉ះឡាឲ្យគាត់ចំនួន100ណាហើយទី3គឺអល់ឡោះ Subhanahu wa ta'ala នឹងបោះនៅទុសានៅអំពើអាក្រក់របស់គាត់នឹងចំនួន100ណាហើយទី4គឺតណ្ហាអានុស Shaytan មានន័យថា Shaytan គេឆ្ងាយអំពីគាត់ណាមានតែអល់ឡោះ Subhanahu wa ta'ala រក្សាគាត់អំពីអ៊ីបលីសឆៃតានហើយអ៊ីបលីសឆៃតានមិនអាចមកជិតមកក្បែរគាត់បានឡើយនៅថ្ងៃនោះហើយទី5នប៊ីបានបញ្ជាក់ថាគ្មានណាម្នាក់មានលទ្ធភាពនៅក្នុងការធ្វើឬក៏សាងនៅប៉ះឡាដូចគាត់បានឡើយលើកលែងតែអ្នកដែលបានធ្វើដូចគាត់ឬក៏អ្នកដែលបានសាងនៅអាម៉ាល់ដែលល្អជាងហ្នឹងអញ្ចឹងបើសិនជាអ្នកណាហើយមិនបានធ្វើឬគាត់ទេមិនបានសូត្រកាលីម៉ាឡាអ៊ីឡាហ៍អ៊ីឡឡោះវ៉ះដូឡាឈារីកាឡាហ៍លហុលមុលវ៉ាលហុលហាមអាឡាគុលីឆៃអ៊ីនកាឌីរនេះទេគឺគ្មានអ្នកណាបើប្រៀបធៀបជាមួយនឹងគាត់បានឡើយរាល់ថ្ងៃនោះយ៉ាងអញ្ចឹងព្រះមូអ៊ីស្លាមជាទីគោរពរាប់អានទាំងអស់នេះវាគឺជាលទ្ធផលនៃកាលីម៉ាតូហៃតវាគឺជាផលបុណ្យរបស់កាលីម៉ាតូហៃតដែលយើងសូត្រវាយ៉ាងក្នុងមួយថ្ងៃបាន100ដងនោះគឺយើងទទួលបានផលបុណ្យដ៏ធំធេងអំពីអល់ឡោះ Subhanahu wa ta'ala ហើយចូលយើងទាំងអស់គ្នាកុំមើងងាយចំពោះអាម៉ាល់សាលេះទង្វើល្អអញ្ចឹងការដែលយើងសូត្រកាលីម៉ាតូហៃតនេះគឺយើងចំណាយពេលប្រមាណជា7នាទីទៅ10នាទីតែប៉ុណ្ណោះយើងនឹងទទួលបានប៉ះឡាដ៏ធំធេងអំពីអល់ឡោះ Subhanahu wa ta'ala និងផលប្រយោជន៍របស់វាដូចឥឡូវបានលើកឡើងអំពីហាឌីសរបស់នប៊ី sallallahu alaihi wa sallam មិនយ៉ាងដូចនេះជួយយើងទាំងអស់គ្នាខិតខំឆ្លៀតឱកាសព្យាយាមសាងនូវអាម៉ាល់សាលេះហើយមានតែអាម៉ាល់សាលេះទៅវិញល្អដែលយើងបានសាងនោះទេដែលវានៅសេសសល់ជាមួយយើងបន្ទាប់ពីយើងស្លាប់ទៅយ៉ាអញ្ចឹងនេះគឺជាអាសរតូហ៊ីតវាជាផលដ៏ល្អសម្រាប់កាលីម៉ាតូហ៊ីតអ្នកដែលបានសូត្រវាជាប់មាត់ជានិច្ចដែលមានកាលីម៉ាតូហ៊ីតនៅជាប់ខ្លួនដូច្នេះយើងត្រូវតែអនុវត្តខិតខំប្រឹងប្រែងធ្វើអ៊ីនសាអល់ឡោះសន្យាថាយើងនឹងទទួលបាននៅផលបុណ្យដ៏ធំធេងទាំងអស់នេះហាដាវ៊ាបិលហាតូហ្វីកវលហ៊ីដាយ៉ាវ៉ាសសាឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាតុហ៍